ខ្ញុំដឹងថាអ្នកទាំងអស់គ្នាចង់ពង្រីកចំណេះដឹងតាមរយៈការអានសៀវភៅដូច្នេះថ្ងៃនេះខ្ញុំនឹងចែករំលែកសៀវភៅចំនួន5ក្បាលដែលខ្ញុំចូលចិត្តអានហើយសៀវភៅដែលខ្ញុំអានទៅខ្ញុំមានអារម្មណ៍ថាខ្ញុំរីកចម្រើនតាមរយៈការអានសៀវភៅទាំងអស់ហ្នឹងខ្ញុំនឹងចែករំលែកទៅកាន់អ្នកទាំងអស់គ្នានៅពេលបន្តិចទៀតនេះសៀវភៅទី1ដែលខ្ញុំចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាហ្នឹងគឺមានចំណងជើងថា The Secret សៀវភៅហ្នឹងគឺជាសៀវភៅមួយដែលល្បីខ្លាំងមែនទែននៅសហរដ្ឋអាមេរិកហើយវាចេញយូរដែរហើយប៉ុន្តែ concept នៅក្នុងសៀវភៅហ្នឹងគឺអស្ចារ្យខ្លាំងមែនទែនគឺគេបញ្យល់យើងពាក់ព័ន្ធជាមួយនឹង law of attraction ឬក៏ភាសាខ្មែរយើងប្រែថាច្បាប់នៃការស្រូបទាញសៀវភៅ The Secret ហ្នឹងឯងគឺជាសៀវភៅដែលខ្ញុំតែងតែណែនាំទៅកាន់គ្នាយើងដែលគាត់តែងតែឆាតមកសួរគាត់ទេមកសួរថាគាត់ចង់អានសៀវភៅប៉ុន្តែគាត់អត់ដឹងថាអានសៀវភៅអីហើយខ្ញុំតែងតែណែនាំទៅកាន់គាត់សៀវភៅ The Secret ហ្នឹងឯងដោយសារដំបូងបំផុតសៀវភៅដែលខ្ញុំអានដំបូងគេគឺសៀវភៅ The Secret ហ្នឹងដូចគ្នាខ្ញុំចាប់ផ្ដើមអានសៀវភៅនឹងដំបូងគឺខ្ញុំមានអារម្មណ៍ថាអស្ចារ្យមានអារម្មណ៍ថាលយខ្លាំងមែនទែនដែលយើងអត់ដែលដឹងពីច្បាប់នៃការស្រូបទាញថាតើវាអាចមានអត្ថប្រយោជន៍អាចស្រូបទាញអីដែលយើងចង់បានគ្រប់យ៉ាងគ្រប់ប្រភេទដែលយើងចង់បានយើងអត់ដឹងពីមុនណាដល់ពេលដែលខ្ញុំចាប់ផ្ដើមដឹងដល់ពេលហ្នឹងខ្ញុំចាប់ផ្ដើមស្រូបទាញអីដែលខ្ញុំចង់បានអ្នកទាំងអស់គ្នាដឹងហើយយើងរៀនទី9យើងគ្មានអីស្រូបទាញក្រៅពីថ្នាក់លេខ1លេខអីចឹងហើយពេលហ្នឹងគឺខ្ញុំចាប់ផ្ដើមបានលេខ1រាល់ខែតែម្ដងហើយខ្ញុំក៏ចាប់ផ្ដើមស្រូបទាញដូចជាកុំព្យូទ័រ laptop របស់ខ្ញុំកាលនោះខ្ញុំចាប់ផ្ដើមស្រូបទាញបាន laptop មួយទៀតព្រោះខ្ញុំចង់បានបន្ទាប់មកខ្ញុំប្រើគោលការណ៍នៅក្នុងសៀវភៅហ្នឹងដើម្បីស្រូបទាញយកហ្គីតាមួយទៀតខ្ញុំក៏បានហ្គីតាខ្ញុំចង់ប្រឡងជាប់សិស្សបកាថ្នាក់ខេត្តខ្ញុំក៏ប្រឡងជាប់អញ្ចឹងគោលការណ៍នៅក្នុងសៀវភៅហ្នឹងគឺគេពន្យល់ច្បាស់លាស់ខ្លាំងមែនទែនអ្វីដែលអ្នកទាំងអស់គ្នាចង់បានអ្នកទាំងអស់គ្នានឹងទទួលបានវាឲ្យតែអ្នកទាំងអស់គ្នាចេះអនុវត្តតាមច្បាប់នៃការស្រូបទាញទាំងអស់ហ្នឹងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាពិតជាចង់សម្រេចគោលដៅចង់បានអ្វីដែលអ្នកទាំងអស់គ្នាចង់បានចង់មានអ្វីដែលអ្នកទាំងអស់គ្នាចង់មានសៀវភៅនេះគឺស័ក្តិសមបំផុតសម្រាប់អ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាថ្មីមកអត់ដែលអានសៀវភៅពីមុន The Secret គឺជាជម្រើសមួយដ៏ល្អសម្រាប់អ្នកទាំងអស់គ្នាសៀវភៅទី2ដែលខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាបន្ទាប់នេះគឺវាមានចំណងជើងថា Who's in your room The Secret to Creating Your Best Life Who's in your room គឺជាសៀវភៅមួយដែលមាន concept សាមញ្ញខ្លាំងមែនតើគឺនិយាយពាក់ព័ន្ធជាមួយនឹងការរាប់អានមនុស្សថាតើមនុស្សប្រភេទណាយើងគួររាប់អានមនុស្សប្រភេទណាដែលយើងអត់គួររាប់អាននៅក្នុងសៀវភៅហ្នឹងគឺគេឲ្យយើងប្រៀបធៀបជីវិតយើងប្រៀបដូចជាបន្ទប់មួយដែលមានទ្វារមួយទ្វារហ្នឹងអាចចូលបានប៉ុន្តែអាចចេញទៅវិញបានដែរអញ្ចឹងមានន័យថាមនុស្សដែលចូលមកក្នុងបន្ទប់ជីវិតរបស់យើងហ្នឹងគឺគាត់ចេះឥទ្ធិពលមកលើជីវិតយើងជារៀងរហូតទៅ concept នៅក្នុងសៀវភៅនេះយើងស្ដាប់ទៅវាមានលក្ខណៈគួរឲ្យខ្លាចបន្តិចប៉ុន្តែគឺគេបរៀនយើងឲ្យចេះគ្រប់គ្រងថាតើមនុស្សប្រភេទណាយើងគួរឲ្យចូលមកក្នុងបន្ទប់យើងហើយមនុស្សប្រភេទណាយើងអត់គួរឲ្យចូលមកក្នុងបន្ទប់យើងអញ្ចឹងគេបរៀនយើងឲ្យចេះកំណត់មនុស្សពីប្រភេទដែលយើងចង់ជួបហើយមួយទៀតគឺយើងអត់ចង់ជួបអញ្ចឹងគេចែកជា value ហើយនិង deal breaker value មានន័យថាអត្តចរិតនិងបុគ្គលិកលក្ខណៈមនុស្សដែលយើងចង់រាប់អានចង់ឲ្យគាត់ចូលមកក្នុងបន្ទប់នៃជីវិតរបស់យើងអញ្ចឹងយើងអាចលេសបានទី1គាត់មានអត្តចរិតស្មោះត្រង់អញ្ចឹងទៅគាត់មានអត្តចរិតសប្បាយរីករាយច្រើនគាត់មានអត្តចរិតគិតវិជ្ជមានច្រើនគាត់មានទំនួលខុសត្រូវអាហ្នឹងគឺជាអត្តចរិតមនុស្សដែលយើងចង់ជួបចំពោះ deal breaker វិញគឺគេឲ្យយើងកំណត់អត្តចរិតមនុស្សប្រភេទណាខ្លះដែលយើងអត់ចង់ជួបសោះមនុស្សដែលខ្វះទំនួលខុសត្រូវមនុស្សដែលអត់គោរពពេលវេលាមនុស្សដែលខ្ជិលមនុស្សដែលជួបគ្នានិយាយទៅរឿងអត់ប្រយោជន៍មនុស្សដែលជួបគ្នាគិតតែល្អនេះល្អនោះមនុស្សដែលគិតអវិជ្ជមានច្រើនអាហ្នឹងគឺជាប្រភេទមនុស្សដែលយើងអត់ចង់ជួបទេអញ្ចឹងហេតុអីបានជាយើងត្រូវកំណត់ value ហើយនិង deal breaker យើងកំណត់ដល់ពីប្រភេទហ្នឹងគឺសម្រាប់ប្រាប់ទៅឲ្យអ្នកយាមទ្វារបន្ទប់របស់យើងអញ្ចឹងយើងប្រាប់ទៅគាត់ថាបងនៅពេលដែលបងឯងឃើញអត្តចរិតមនុស្សណាក៏ដោយឲ្យទៅដូចជាមួយនឹង value ដែលខ្ញុំចង់បានបងឯងបើកទ្វារឲ្យគាត់ចូលមកក្នុងបន្ទប់យើងមកអញ្ចឹងចំណែកមនុស្សណាដែលមានអត្តចរិតដូច deal breaker បងឯងកុំឲ្យវាចូលអញ្ចឹងគឺយើងប្រាប់ទៅអ្នកយាមទ្វាររបស់យើងហើយសួរថាតើអ្នកយាមទ្វារយើងនឹងជឿពីណាគេគឺជាសតិសបញ្ញៈហើយនិងអនុសបញ្ញៈរបស់អ្នកទាំងអស់គ្នានឹងឯងអញ្ចឹងគ្រាន់តែពាក្យថាអ្នកយាមទ្វារកាដូមែនហ្នឹងគឺយើងប្រើធៀបជាមួយនឹងបន្ទប់ចំពោះខ្ញុំចង់ជួបមនុស្សដែលចូលចិត្តអានសៀវភៅមនុស្សដែលស្មោះត្រង់ហើយមនុស្សដែលឧស្សាហ៍ព្យាយាមសុភាសិតមួយដែលតំណាងឲ្យសៀវភៅ Who's in your room នឹងតែម្ដងគឺគេនិយាយថា the quality of your life depends upon who's in your room មានន័យថាគុណភាពនៃជីវិតយើងល្អអាក្រក់គឺអាស្រ័យទៅលើមនុស្សដែលនៅក្នុងបន្ទប់នៃជីវិតយើងនឹងឯងសៀវភៅទី3ដែលខ្ញុំចង់ណែនាំទៅកាន់អ្នកទាំងអស់គ្នាគឺវាមានចំណងជើងថា Rich Dad Poor Dad ហើយបើសិនជាអ្នកទាំងអស់គ្នាទៅសួររាល់មនុស្សជោគជ័យទាំងអស់ដែលមាននៅក្នុងប្រទេសកម្ពុជាយើងម្នាក់ណាក៏គាត់ឆ្លើយនៅចម្លើយដូចគ្នាដែរគឺថាគាត់ធ្លាប់អានសៀវភៅហ្នឹងសៀវភៅហ្នឹងគឺបរៀនអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងចំណេះដឹងហិរញ្ញវត្ថុដែលអ្នកទាំងអស់គ្នាអត់អាចរៀននៅសាលាបានមិនមែនអត់អាចរៀនបានដោយសារសាលាគេអត់បរៀនអញ្ចឹងអ្នកទាំងអស់គ្នាត្រូវទៅរៀនពីសៀវភៅឬក៏រៀនពីកន្លែងណាផ្សេងអញ្ចឹងទៅ Rich Dad Poor Dad គឺជាសៀវភៅមួយដែលនិយាយពាក់ព័ន្ធជាមួយនឹងភាពខុសគ្នារវាងអ្នកមាននិងអ្នកក្រថាតើអ្នកមានគេគិតបែបម៉េច
តាអ្នកក្រគេគិតខុសគ្នាបែបមួយផ្នត់គំនិតហ្នឹងគឺវាខុសគ្នាបែបមួយចឹងណាហើយនៅក្នុងសភៅហ្នឹងគឺខ្ញុំចាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងគេបរៀនយើងឲ្យយើងស្គាល់ថាអ្វីទៅជាបំណុលអ្វីទៅជាទ្រព្យគឺជារបស់ទាំងឡាយណាដែលរកលុយចូលមកក្នុងកប៉ាល់របស់យើងចំណែកបំណុលគឺជារបស់ទាំងឡាយណាដែលយើងរកលុយចេញពីកប៉ាល់យើងទៅវិញមួយទៀតគឺលោករ៉ូបឺតនិយាយពាក់ព័ន្ធជាមួយនឹងផ្នត់គំនិតរវាងអ្នកមាននិងអ្នកក្រទៅគេខុសគ្នាបែបម៉េចនៅក្នុងសភៅហ្នឹងគាត់និយាយថាអ្នកមានគឺគេធ្វើការអត់យកលុយទេមានន័យថាគេធ្វើការដើម្បីចំណេះដឹងចំណែកអ្នកក្រវិញគឺយើងធ្វើការដើម្បីប្រាក់ខែដើម្បីលុយមានន័យថាគាត់បដូរពេលវេលាហើយនឹងកម្លាំងកាយគាត់គឺបដូរជាមួយនឹងប្រាក់ខែចំពោះអ្នកមានវិញគឺគេមានផ្នត់គំនិតមួយគឺគេធ្វើការដើម្បីយកចំណេះដឹងបន្ទាប់មកគេយកចំណេះដឹងហ្នឹងទៅអនុវត្តយកទៅប្រកបរបររកស៊ីអញ្ចឹងទៅអញ្ចឹងសភៅហ្នឹងគឺផ្លាស់ប្ដូរផ្នត់គំនិតអ្នកទាំងអស់គ្នាពីផ្នត់គំនិតដែលចាស់កំរិលដែលយើងយល់ថាធ្វើការងារដើម្បីតែប្រាក់ខែគឺយើងបដូរទៅជាមនុស្សម្នាក់ដែលធ្វើការដើម្បីចំណេះដឹងវិញដូច្នេះបើសិនជាអ្នកទាំងអស់គ្នាជាមនុស្សម្នាក់ដែលការចេញពីតកូលគ្រួសារក្រីក្រមានផ្នត់គំនិតក្រីក្រអ្នកទាំងអស់គ្នាគួរតែអានសភៅហ្នឹងដើម្បីផ្លាស់ប្ដូរផ្នត់គំនិតយើងទៅជាមនុស្សម្នាក់ដែលអាចក្លាយទៅជាអ្នកមាននៅថ្ងៃណាមួយអញ្ចឹងអ្នកទាំងអស់គ្នាគួរតែអានសភៅហ្នឹងទោះអ្នកទាំងអស់គ្នាជាមនុស្សប្រភេទណាក៏ដោយរៀនបកកែអត់បកកែអីក៏ដោយអ្នកទាំងអស់គ្នាគួរតែអានសភៅហ្នឹងសភៅទី4ដែលខ្ញុំចង់ណែនាំទៅកាន់អ្នកទាំងអស់គ្នាគឺវាមានចំណងជើងថាលក់អារម្មណ៍វាជាសភៅដែលសរសេរឡើងដោយលោកគ្រូសំកុសលដែលគាត់ជាស្ថាបនិក Business Cambodia សភៅហ្នឹងគឺ concept នៅក្នុងសភៅហ្នឹងគឺនិយាយពាក់ព័ន្ធជាមួយនឹងការលក់ហើយពាក់ព័ន្ធជាមួយនឹងអារម្មណ៍តែមកសក់ខ្ញុំគិតថាសភៅហ្នឹងគឺស្តៀងសភៅ The Power of Habit គាត់ថា The Power of Habit គេនិយាយពីទម្លាប់ហើយលោកគ្រូសំកុសលគាត់និយាយពីការលក់ក្នុងសភៅហ្នឹងគឺគាត់សរសេរថាយើងទិញអ្វីមួយគឺយើងរំពឹងអារម្មណ៍មានន័យថាយើងទិញដោយប្រើប្រាស់អារម្មណ៍ជាជាងប្រើគំនិតហើយអារម្មណ៍ដែលយើងទិញយើងមាន3ទី1គឺទំនុកចិត្តទី2គឺសប្បាយរីករាយហើយទី3គឺអារម្មណ៍មោទនភាពជាក់ស្ដែងដូចជាខ្ញុំទិញកុំព្យូទ័រកម្ពីខ្ញុំនេះដូចជាខ្ញុំធ្លាប់និយាយពីមុនកម្ពីវាជាកុំព្យូទ័រដែលផលិតដោយកូនខ្មែរអញ្ចឹងខ្ញុំពិតជាមានអារម្មណ៍ថាមោទនភាពខ្លាំងមែនទែនវាមានលក្ខណៈជាខ្មែរនៅក្នុងហ្នឹងមានន័យថាវាចាញ់ពីញើសឈាមខ្មែរអញ្ចឹងយើងមានអារម្មណ៍ថាយើងចូលចិត្តខ្លាំងមែនទែនមួយទៀតគឺអារម្មណ៍ពាក់ព័ន្ធជាមួយនឹងទំនុកចិត្តអ្នកទាំងអស់គ្នាមកពេញអ្នកទាំងអស់គ្នានឹងឃើញភោជនីយដ្ឋានល្បីច្រើនខ្លាំងមែនតើមានដូចជាផាកាហ្វេមានដូចជាលើប្រេសដងអីចឹងទៅអញ្ចឹងអ្នកមានភាគច្រើនគឺគាត់ចាយលុយរហូតទៅដល់$10ទៅ$15ដើម្បីចំណាយលើអាហារថ្ងៃត្រង់មួយពេលនៅកន្លែងនោះដោយសារតែគេផ្ដល់នៅអារម្មណ៍មួយទំនុកចិត្តមកដល់យើងក្នុងនាមជាអ្នកញ៉ាំដោយសារអីគឺគេគិតពីសុខភាពនិងអនាម័យខ្លាំងមែនទែនអាហារដែលគេចំអិនឲ្យយើងចេញមកគឺគេយកចិត្តទុកដាក់និងគិតពីសុខភាពខ្លាំងមែនទែនអញ្ចឹងចំពោះអ្នកមានគឺគាត់ចាយលុយ$15ទៅ$15ដើម្បីញ៉ាំគឺដើម្បីទទួលអារម្មណ៍ទំនុកចិត្តហ្នឹងដោយសារអីគាត់អត់ដឹងថានៅកន្លែងផ្សេងគេធ្វើអីឲ្យគាត់ញ៉ាំខ្លះទេព្រោះគាត់ស្រឡាញ់សុខភាពរបស់គាត់អីចឹងទៅហើយមួយទៀតអារម្មណ៍សប្បាយរីករាយយើងទិញរបស់មួយដោយសារយើងរំពឹងអារម្មណ៍សប្បាយរីករាយពីវាភាគច្រើនខ្ញុំញ៉ាំកូកាខ្ញុំចូលចិត្តញ៉ាំកូកាដោយសារខ្ញុំចង់បានអារម្មណ៍ស្រស់ស្រាយពីកូកាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាជាមនុស្សម្នាក់ដែលស្រឡាញ់និងចូលចិត្តអាជីវកម្មចូលចិត្តអានសភៅពាក់ព័ន្ធមួយអាជីវកម្មលក់អារម្មណ៍គឺជាសភៅមួយដែលអ្នកទាំងអស់គ្នាគួរតែទិញយកមកអានលក់ដាច់ព្រោះមានអារម្មណ៍លក់មិនដាច់ព្រោះគ្មានអារម្មណ៍សភៅទី5គឺជាសភៅចុងក្រោយគេគឺវាមានចំណងជើងថា How to Stop Worrying and Start Living ភាសាខ្មែរគឺយកឈ្នះក្តីទុក្ខសាងជីវិតស្រស់បំព្រង concept នៅក្នុងសភៅហ្នឹងគឺនិយាយពាក់ព័ន្ធជាមួយនឹងវិធីសាស្ត្រថាតើយើងកាត់បន្ថយការពិបាកចិត្តការព្រួយបារម្ភដោយរបៀបណាដោយសារតែវិនិតិដែលយើងព្រួយបារម្ភវិនិតិដែលយើងពិបាកចិត្តគឺជាវិនិតិដែលធ្វើឲ្យជីវិតយើងហិនហោចគេបញ្យល់ពាក់ព័ន្ធជាមួយនឹងវិធីសាស្ត្រទប់ស្កាត់កុំឲ្យអ្នកទាំងអស់គ្នាមានការព្រួយបារម្ភនិងភ័យខ្លាចច្រើនដោយសារតែមនុស្សយើងគឺសពថ្ងៃហ្នឹងគឺយើងជួបការភ័យខ្លាចនិងព្រួយបារម្ភច្រើននៅក្នុងសភៅហ្នឹងគឺគេនិយាយថាអ្វីដែលយើងភ័យខ្លាចអ្វីដែលយើងព្រួយបារម្ភហ្នឹងនៅពេលដែលយើងប្រឈមមុខជាមួយវាទៅគឺវាអត់អាក្រក់ដូចអីដែលយើងគិតមានថាយើងគិតវាអាក្រក់ខ្លាំងមែនតើប៉ុន្តែពេលយើងជួបទៅអត់អាក្រក់អីខ្លាំងផងលក្ខណៈអញ្ចឹងហើយខ្ញុំតែងតែណែនាំទៅមិត្តភ័ក្តិរបស់ខ្ញុំអ្នកណាក៏ដោយបើសិនជាគាត់មានបញ្ហាពិបាកចិត្តយើងគួរតែអានសភៅហើយសភៅដែលអ្នកទាំងអស់គ្នាគួរអានគឺ How to Stop Worrying and Start Living យកឈ្នះក្តីទុក្ខសាងជីវិតស្រស់បំព្រងអ្នកទាំងអស់គ្នាអាចរកទិញបាននៅលើទីផ្សារតាមរយៈបណ្ណាគេផ្សេងៗអញ្ចឹងទៅអរគុណអ្នកទាំងអស់គ្នាមែនតើសម្រាប់ការតាមដានទស្សនាខ្ញុំដឹងថាមានសភៅល្អៗជាច្រើនទៀតបើសិនជាអ្នកទាំងអស់គ្នាទៅជួបអ្នកដែលគាត់អានសភៅអ្នកទាំងអស់គ្នាគួរតែសួរគាត់ឲ្យគាត់ recommend សភៅអីខ្លះដែលអ្នកទាំងអស់គ្នាគួរអាននៅក្នុងវ័យនេះអីចឹងទៅអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាជួបតែរឿងសំណាងល្អក្នុងជីវិតបើសិនជាអ្នកទាំងអស់គ្នាមានសភៅ2-3ក្បាលដែលអ្នកទាំងអស់គ្នាចូលចិត្តអានសូមកុំភ្លេច comment នៅក្នុងវីដេអូរបស់យើងផងដើម្បីឲ្យអ្នកដទៃដែលគាត់អត់ដែរអានសភៅគាត់អាចអូសទៅគាត់ឃើញគាត់ទៅទិញសភៅនឹងយកមកអានដែរអញ្ចឹងអរគុណអ្នកទាំងអស់គ្នាមែនតើបើសិនជាចូលចិត្ត
ញោមពលីរតនៈសូមកុំភ្លេចចុច like ចុច subscribe ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទបាយបាយ